ងប្អូននេះមកដល់ដល់ស័យវិញ្ញាណនេះជួបបងប្រុសគាត់បងប្អូននៅខ្មែរយើងចិត្តល្អចិត្តល្អហើយមកទទួលរយៈតៈកក់ក្ដៅភាពកក់ក្ដៅល្អដែរបងប្អូនឥឡូវមកមើលស័យវិញ្ញាណនៅកន្លែងប្រកួតនេះបងប្អូនបងប្អូនជាងរត់កំពុងនឹងឡើងនឹងឡើងស័យវិញ្ញាណសរសើរទឹកចិត្តបងប្អូនយើងនៅកូរ៉េគាត់មកទទួលមិនថាថ្ងៃមិនថាយប់ឥឡូវមិញគាត់បងបងប្រុសមិញគាត់ទៅទៅកន្លែងស្ថាបគារគាត់តែឃើញពួកខ្ញុំចង់មកស្ដាប់គាត់សុខចិត្តជូនមកអញ្ជើញនេះបងប្អូននេះពីវាស័យវិញ្ញាណរបស់ស្ថានចាស់ហ្នឹងវាស្ថាននេះយើងធំជាងក្នុងស្ថាននេះធំជាងក្នុងស្ថាននេះធំជាងស័យវិញ្ញាណនេះស័យវិញ្ញាណសិចមកបងប្អូនតូចល្មមវាយសម្រាប់កីឡាករវាយគ្នាអត់ឲ្យរត់ទេអត់ឲ្យថយទេនេះបងប្អូនបងក្រមចិត្តបងដែលចង់ទងជាតិប្រទេសកម្ពុជាយើងតាមអូចិត្តចក្រងទី1ចក្រងទី2ចក្រងទី3ហើយសូមអញ្ជើញទៅកាន់ទីកន្លែងបន្តអញ្ញាណាគាត់ធ្វើដំណើរឡើងចក្រងទីដាក់រីងឯងណានេះបាននេះកំពុងតែត្រួតពិនិត្យស័យវៀនឲ្យអូនមឿនឡើងត្រួតពិនិត្យបន្តិចអូនមើលតាមជ្រុងផងអូនយ៉ាត់មានស្ដែកអីហូតមើលពួរសងខាងផងអាឡៃតាគេដែលចាប់ជាប់មុខនោះក៏លោវាលៀនចេញមកបាទនេះការត្រួតពិនិត្យស័យវៀនមុនការប្រកួតនៅថ្ងៃទី15ស្អែកបាទនៅស្តាតផ្សានអានប្រទេសកូរ៉េនោះទងជាតិយើងក៏បានតឡើងរួចរាល់អស់ហើយជាមួយនឹងម្ចាស់ទឹកដីទងជាតិកូរ៉េបាទហើយអូនម៉ាក់សមឿនក៏ត្រួតពិនិត្យពួរគាត់ចង់សមលក្ខណៈបដាលទៅកលគាត់ពីដើមមកអូគាត់ស្បទៀតទៅហៅទៀតណាបាទវាចកេះជាប់វាចកេះបាទអីបាទអូយអរគុណច្រើនអូនមឿនបាទនេះថាសៃវៀនយើងបងម៉ាក់សមឿនគាត់ត្រួតវិនិច្ឆ័យហើយរាល់មុនការប្រកួតឈោវាយនេះដល់ណាអេមកតែសម្រាប់ខ្សែនេះមិនបានត្រូវដាក់កដាលនេះខ្សែនេះត្រូវឲ្យមាន2នេះបាទនេះកើកើមកនេះមកហើយមួយទៀតត្រូវឲ្យមាននេះខ្សែត្រូវមាន2ឡើងបកោឡើងកដាស់នេះមួយថែមទៀតបានស្អាតអាកដាលនេះឲ្យស្រឡះមកឲ្យស្រួលមើលទៀមទាយើងមានអានេះកុំឲ្យកលាគាត់ធ្លាក់តាមប្រឡោះមកអានេះទុកចាំមើលនេះមើលចាំមើលនេះមើលចុះបងអានជិ
ចស្គប់ទៅណាអានេះអាអីនេះសកម្មភាពពួកលោកគ្រូជាតិគាត់បន្ថែមសៃវៀនស្ទើខ្វះកន្លែងនេះខ្សែពត់ចឹងយើងចងបន្ថែមកុំឲ្យធូរកុំឲ្យធ្លាក់កាឡាជួយមើលគ្នាបងប្អូនអើយខុសត្រូវពេលនិយាយមកគាត់ពួរឡើងអានេះតែយើងឡើងក្តៅក្តៅយើងមើលអត់ទេឲ្យអាក្តៃហកបានក្តៃអូក្តៃហកបានមកដល់ហកមកចាំបើហករួចចាំក្តៅគាត់ពួរយើងមកដំបងចាំដល់ដូចអានេះយើងដំបងដំបងអត់ទេទៅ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 នេះកូនខំនេះមកជុំវិញសាយវៀនរួចរាល់ហើយបងប្អូនរួចរាល់ហើយនេះទង់ជាតិកម្ពុជាយើងបងប្អូននេះកុំភ្លេចកុំភ្លេចថ្ងៃស្អែកថ្ងៃទី15ម៉ោង12ថ្ងៃត្រង់ម៉ោង10ម៉ោង2ថ្ងៃត្រង់ស្មើត្រូវនឹងម៉ោង12នៅកម្ពុជាបងប្អូននេះនេះកងជាតិយើងឈរនៅលើទឹកដីប្រទេសកូរ៉េបងប្អូននេះ